ម៉ែស្អីអភ័ក្រហើយកូនរៀនរៀនដល់ណាទៀតកូនមើលត្បូងធ្លុះហើយ តែយើងខំមកចាប់បាក់ដប់ឯណាធំតែបន្តិចទៀតទេម៉ែខែងលោ តែលោកកូនឯងបានដប់គ្នាទៅរៀនហ្នឹងហ៎កូនឯងទៅមើលធុងកមើល ម៉ែកូនម៉ែស្អីហ៎មិនម៉ែអត់តម្លៃកូនខ្លួនឯងសោះចឹងម៉ែកូនសំបកូនអត់ត្រូវការលុយម៉ែទេកូនឯងហ៊ានបដាធ្វើការបដាបានតើកូនសុំតែលុយខ្លះទុកជាប់ខ្លួនទៅមករកការងារធ្វើបានទេ ភ័ក្រម៉ែយល់តែម៉ែក្រម៉ែត្រដណាស់កូន កូនថាអត់ត្រូវការលុយម៉ែទេតែប្អូនកូនបានលុយឲ្យទៅរៀនអើម៉ែពិបាកពិបាកយ៉ាងហ្នឹងកូនម៉ែក្រម៉ែពាល់ណាស់កូន ម៉ែមិនមិនមានត្រូវមកជាទំនួលខុសត្រូវខ្ញុំវិញបើយើងក្រហើយយើងមិនខំរៀនទៀតវាមិនកាន់តែក្រទៀតដែរម៉ែយល់អត់វាមិនកាន់តែក្រទៀតដែរម៉ែយល់អត់ ម៉ែយល់ម៉ែយល់ម៉ែយល់គ្រប់យ៉ាងអូន ឥឡូវគិតមិន មានអីត្រូវគិតទៀត1បូក1ស្មើ2វា logic យើងក្រយើងចេញធ្វើការឧត្តមមានប៉ាម៉ាក់ទូធាឧត្តមរៀនតយ អូឥឡូវអញ្ចេះខ្ញុំសុំលុយម៉ែបងមួយឆ្នាំពេញហើយពួកយើងចែកគ្នាគិតមិនដែរ បងកន្លះឆ្នាំបានហើយហើយបងពីរដងទៅ ម៉ែបងមួយឆ្នាំមិនវាចំណេញ ចំណេញម៉េចចំណេញចាញ់ឬក៏ចំណេញចូលឯងកុំស្មានតែម៉ែមិនដឹងឯងយកទៅបងឲ្យមិនស្រីហ្នឹង ម៉ែ មកឧត្តមគាត់មិនខុសទេតែខឹងគាត់ទៅអីបានហើយឈប់គិតហើយ ចុះរឿងយើង ឧត្តមគិតមិនស្អីគេនឹង ទៅអានេះលុយរបស់ខ្ញុំសំតាកុំភ័ក្រសន្យាមួយគ្នាមកណាមិនថាមានរឿងអីក៏ពួកយើងមិនចោលគ្នាដែរណា នេះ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  សេម៉េចលុយនឹងសងឬមិនសងហ៎ សងបងបងសងតាបងតែតែគាត់តែថាឥឡូវហ្នឹងវាអត់មានលុយ មានប្រមាណអត់មកអត់មក អូយ អា50000កា10000ដើមនៅជាពាក់ខ្ញុំ390,000ទៀតណា ហេហើយមនុស្សប្រុសស្អីមកស្លុតស្អីទៀតលុយហ្នឹងអាមនុស្សប្រុសសក់វែងចាស់កវលហ្នឹងណាគេហៅអាញីអត់លុយមកវិញមក អេកុំចេះដឹងរឿងគេចុះដល់មកធ្វើកាយ ចុះបើ ម៉េចហ៎បងស្រី អូអត់អីទេបងកំពុងតែព្យាយាម ជូស៊ីគឺជាផ្នែកមួយដែលសំខាន់ ហ្នឹងហើយតយោរបស់ជីបមុងហ្នឹងណាគឺយើងត្រូវធ្វើការតេស្តជាមុនសិនមុននឹងដឹកជូនភ្ញៀវជាដំបូងគឺយើងត្រូវធ្វើការតេស្តសម្ពាធទឹកបន្ទាប់មកយើងតេស្តទម្លាក់និងសង្កត់ដើម្បីឲ្យដឹងពីភាពធន់និងស្វិតរបស់តយោហ្នឹងមែនអត់ អូយស្ងាប់ហើយអត់ទាន់សមនឹងវិញយប់ហ្នឹងឯងស៊ូស៊ូឯង ចាអត់អីទេបងខ្ញុំមានរបស់ជំនួយ អញ្ចឹងបងទៅណា ចាអរគុណច្រើនបង កុំភ័ក្រភ្លេចរបស់ហើយ ស្អីគេ ចេញធ្វើការវេនយប់ផងអី អ គុណ យកទៅញ៉ាំហើយតែក្នុងហ្នឹងមានបេះដូងខ្ញុំណា អេអ្នកសង្សារមែន ហើយបងស៊ីដាច់ sweet អស់ អូអភ័ក្រឲ្យបងសុំលុយបងមកវិញបានអត់អូនឯងកុំតន់យកទៅឲ្យបងវុតណា អូនេះបងយកទៅវិញហ៎បងនេះ ណែវៃជួយថែមកឯងទៀតមកតាមមកឯងមកណែឯងមិនជឿថាថ្ងៃហ្នឹងវាមិនចេញទេណា2ខ្សែគត់ដល់2ខ្សែ9កុំភ្លេចណាកូនផងគួរថាឯងច្បាស់ណាស់ឆ្កែ2ខំពួរ2ខ្សែ7 បងស៊ីបាញ់យកលុយនឹងទៅចាក់ឆ្នោតមែន បើយើងចាក់វាយ៉ាងម៉េចហើយបើយើងមិនចាក់វាយ៉ាងម៉េចណែយើងច្បាស់ណាស់ថ្ងៃនេះគឺថាមិនអោយខុសទេ បងស៊ីហើយបងស៊ីមានលុយមិនព្រមយកទៅហូបបាយទេទៅចាយអាហ្នឹងលបាយហ្នឹងហ៎វាមិនចម្រើនទេបង អើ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 ហ្នឹងហើយលេងឆ្នោតពេលខ្លះវាមានហេងវាមានសយក៏គ្រាន់បើជាងឯងនេះមានលុយយកទៅចិញ្ចឹមនិស្សិតណែយើងឃើញច្រើនហើយណាតែគេរៀនចប់គេយកនិស្សិតគ្នាគេហើយគេមិនបានមកយកឯងជាស្រីរោងចក្រអញ្ចឹងទេ បងស៊ីអញនិយាយស្អីហ្នឹង កុំមានបញ្ហាប្រយ័ត្នអត់ការងារធ្វើទាំងអស់គ្នា តែម៉ែមើលគាត់ហ៎ បងស៊ីតែប៉ុណ្្នឹងឯងអញ្ចឹងមិនមែនបងវុតក៏ខ្វេះយកលុយអស់អស់ហើយនិយាយចឹងឯងមានសង្សារមែនក៏អី ហ្នឹងហើយបងសង្សារនៅស្រុកហ្នឹងណា តែបងប្រាប់ណាយើងត្រឹមជាកម្មកររោងចក្រឯងចាស់ពីដើមគាត់ប្រាប់ថាសគូនឹងខ្មៅតែឥឡូវនេះអ្នករៀនគេយកអ្នករៀនដូចគ្នាហើយអញ្ចឹងបងផ្ដាំមានលុយកាក់ត្រូវគិតខ្លួនឯងឲ្យបានច្រើន ភ័ក្រភ័ក្រ ចា គិតដល់ណាហើយណា អូគិតរឿងការងារនៅរោងចក្រតិចហ្នឹងណាហើយណាមួយទៅថ្ងៃហ្នឹងបងយ៉ាគាត់ដើរទៅផ្ទះម្នាក់ឯងរៀងបារម្ភគាត់ដែរអូមិញដំនិយាយអីគេ និយាយរឿងលុយហ្នឹងណា អូមិនអីទេចាំពេលដំចេញធ្វើការចាំប៉ាខ្ញុំម្ដងហើយយូរយូរម្ដងណាមិនអីទេ ហេមកអី អូហើយហើយបងចាំលុយអាប់ ទេសម័យនេះនៅចាយលុយសុទ្ធទៀតមកក្រុងឲ្យតន់សម័យតិចទៅឥឡូវគេចាយតែតាម app អស់ហើយ Sorry នេះមកយឺតតិចហើយដោយសារស្ទះឡានហ៎ ហេ ណាគេហ្នឹង អឺនេះគឺ អូគាត់គឺកុម្ភៈជាសង្សាររបស់ខ្ញុំ ហើយរៀននៅសាលាណា អត់ទេគាត់ធ្វើការធ្វើការរោងចក្រ ហងចាក់ណែឯងខ្វះសង្សារមែនបានយកអ្នកហងចាក់ធ្វើសង្សារហ្នឹង កម្មកររោងចក្រហ្នឹងវាមិននិស្សិតហ្នឹងវាអស់ចាណាស់ទៅហ៎ ដរាបណាគេនៅជានិស្សិតគេពិតជាមិនអស្ចារ្យតែបើគេរៀនចប់មានការងារល្អពេលណាគេពិតជាអស្ចារ្យបើប្រៀបធៀបនឹងយើងភ័ក្រចាំណាយើងរកមួយឆ្នាំគេអ្នកខ្លាំងចេញពីនិស្សិតរកត្រឹមតែមួយខែ មួយថ្ងៃ3ពេលហូបចូលពុះជុំមកស្អុយនៅតែគ្នាសោះហ្នឹង កុំលួងខ្លួនឯងត្រូវចេះទទួលយកការពិតជីវិតនេះមានឱកាសតិចណាប្រសិនបើយើងគ្មានតម្រេះ អញ្ចឹងយើងកម្មកររោងចក្រហ្នឹងយើងត្រូវតែអស់សង្ឃឹមអញ្ចឹងមែន បងនិយាយថាយើងមានឱកាសតិចមិនមែនមានន័យថាយើងអត់ឱកាសណា ហើយចុះបើឯងមិនព្រមទៅរៀនតធ្វើនិស្សិតស្វែងរកឱកាសគេឪ បងមែន មកអីស្ងាត់តែអីមិនបន្ត មានឱកាសឈ្នះរង្វាន់មហាសាលរហូតដល់28,888ដុល្លារ។